ំសត់ទ្រពជាងគួរឲ្យអាណិតជីវិតក្មេងងត់មកពីឲ្យជន់បត់កំសត់ទ្រពជាងផ្ញើខ្លួននឹងសងភ្យងវានទីស្វ័យរងអញ្ជលីអបាជីហាអឹស្វ័យរងងាយវិញជីអញ្ជលីអបាជីរួដោយម៉ាយបាអវាសសាសនាប្រណិមត្តណាយធោះអាប្រាថ្នាពុនរីយប់ស្ងាត់ណាស់ហើយស្វាជីមេរៀនអោសាឡាហាងយប់ស្ងាត់ណាស់ហើយស្វាជីមេរៀនអោសាឡាអោទីអារាមស្នាមផ្លូវព្រះពុទ្ធខ្ញុំផ្ញើជីវិតស្រវាវិជាអាទិអារាមស្នាមផ្លូវព្រះពុទ្ធខ្ញុំផ្ញើជីវិតស្រវាវិជាបំរើព្រះសង្ឃមុនចូលនិន្ទ្រាគ្មានកម្មណាឲ្យវេរក្នុងផ្លូវអលោកីហាងមានកម្មណាយវេរីក្នុងផ្លូវអលោកីThe p l a
តម្លៃណាព្រះសង្ឃជាទុំអប់រំ